សូមចូលរួមអបអរសាទរយ៉ាងស្មោះស្ម័គ្រចំពោះពិធីប្រកាសតែងតាំងសមាជិកភាពគណៈកម្មាធិការអភិវឌ្ឍដីធ្លីនិងសំណងថ្នាក់កណ្ដាលអាណត្តិទី1ក្នុងឱកាសដ៏វិសេសវិសាលនេះយើងខ្ញុំសូមអបអរសាទរចំពោះថ្នាក់ដឹកនាំឆ្នាំទាំងពីររូបអុកញ៉ាសាស្ត្រាចារ្យបណ្ឌិតជេងខេងដែលត្រូវបានតែងតាំងជា ប្រធានគណៈកម្មាធិការលោកជំទាវអុកញ៉ាប៊ុនណាវីដែលត្រូវបានតែងតាំងជាអនុប្រធានគណៈកម្មាធិការកម្មវិធីនេះបានប្រព្រឹត្តទៅកាលពីថ្ងៃទី1ខែមេសាឆ្នាំ2029កន្លងទៅ ក្រោមអធិបតីភាពដ៏ខ្ពង់ខ្ពស់របស់ឯកឧត្តមអុកញ៉ាសាស្ត្រាចារ្យសមូហកម្មបណ្ឌិតលីសូភាពការតែងតាំងខឹងអាណត្តិទី1នេះគឺជាសក្ខីភាពឈរបញ្ចាំងយ៉ាងច្បាស់ពីចំណេះដឹងបទពិសោធន៍និងការខិតខំប្រឹងប្រែងឥតឈប់ឈររបស់លោកអុកញ៉ានិងលោកជំទាវអុកញ៉ាក្នុងការរួមចំណែកអភិវឌ្ឍវិស័យដីធ្លីនិងសំណង់នៅកម្ពុជាឲ្យកាន់តែរឹងមាំនិងមានសក្តានុពលខ្លាំងក្លាថែមមួយកម្រិតទៀតសូមជូនពរលោកអុកញ៉ាលោកជំទាវអុកញ៉ានិងថ្នាក់ដឹកនាំទាំងអស់ទទួលបានជោគជ័យគ្រប់ភារកិច្ចនិងបន្តនាំមកនូវការអភិវឌ្ឍថ្មីៗជូនជាតិមាតុភូមិ។